សួស្តីអ្នកទាំងអស់គ្នានេះគឺជាគ្រីមដែលខ្ញុំវាយឲ្យដែលមានសភាពខាប់ល្អបែបនេះគ្រីមនេះគឺមានរសជាតិឈ្ងុយឆ្ងាញ់ផ្អែមដិតជាប់មាត់ខ្លាំងមែនទែនដែលយើងអាចដាក់ទៅលើ passion strawberry matcha គ្រីមហើយនេះគឺរបៀបវាយគ្រីមរបស់ខ្ញុំរបៀបវាយគ្រីមរបស់ខ្ញុំនេះគឺវាយដាក់បានទៅលើភេសជ្ជៈដូចជា5 6កែវដែរអញ្ចឹងខ្ញុំយកទៅដោះគោស្រស់ត្រជាក់ខ្លាំងហ្នឹង350 ml ហើយបន្ទាប់មកខ្ញុំយកម្សៅគ្រីមនេះខ្ញុំថ្លឹងមើល350ក្រាមបន្ទាប់មកយើងយកមកលាយចូលគ្នាដាក់ក្នុងកតូត្រជាក់ដាក់នៅក្នុងតូត្រជាក់បែបនេះមកហើយបន្ទាប់មកយើងលាយគ្រឿងពីរនឹងចូលហើយមានអំបិលដែរយើងដាក់អំបិលមួយជីបមកនេះដាក់អំបិលបន្តិចមកល្មមបានណាមិនបាច់ច្រើនពេកទេខ្លាចប្រៃយើងដាក់ច្រើនពេកប្រៃហើយបន្ទាប់មកយើងដាក់ទៅដោះគោខាប់ចូលបន្តិចមកយើងដាក់ទៅដោះគោខាប់នេះមិនបាច់ច្រើនពេកទេមកល្មមបានហើយយើងយកទៅព្រាយើងយកស្លាបព្រារបស់យើងយកមកកូរបបល់វាឲ្យវាខាប់បែបនេះឲ្យវាលាយចូលគ្នាឲ្យវាខាប់ហើយឲ្យវាលាយចូលគ្នាហើយបានយើងយកទៅវាយហើយយើងមើលថាគោមកថាមកល្មមមិនបាច់គោខ្លាំងពេកហើយយើងយកមកត្រាំជាមួយនឹងទឹកកករបៀបវាយដល់ត្រជាក់មិនវាយឡើងបើថាអត់ត្រជាក់វាយអត់ឡើងទេអញ្ចឹងយើងយកអាគ្រីមដែលយើងលាយចូលគ្នាមិញហ្នឹងយកមកវាយមួយទឹកកកមកហើយនេះជាម៉ាស៊ីនវាយគ្រីមរបស់ខ្ញុំម៉ាស៊ីនវាយគ្រីមដល់ម៉ាស៊ីនធំបែបនេះហើយរបៀបនៃការវាយគឺយើងវាយថ្នមមុនដំបូងយើងវាយដាក់លេខ1សិនដាក់លេខ1រៀងយូរតិចមកគោរៀងយូរតិចមកបន្ទាប់មកចាំយើងដាក់លេខ2លេខ3លេខ4លេខ5ចុងក្រោយគេនឹងទៅហើយយើងវាយទៅវាខាប់ល្អអញ្ចឹងទៅហើយនេះរបៀបដែលខ្ញុំវាយឲ្យមើលរបៀបដែលខ្ញុំវាយឲ្យមើលគឺវាយបែបនេះអ្នកទាំងអស់គ្នាចាំមើលវីដេអូផ្ទាល់ណាបន្ទាប់មកខ្ញុំវាយបាន4នាទីហើយអញ្ចឹងមានន័យថាគ្រីមនេះគឺវាខាប់ល្អហើយខ្ញុំនឹងយកគ្រីមយកមកឲ្យអ្នកនរគ្នាមើលថាតើវាខាប់បែបណានេះអ្នកនរគ្នាឃើញទេគ្រីមនេះគឺខាប់ល្អខ្លាំងមែនទែនហើយខាប់បែបហ្នឹងมันអាចដាក់ទៅលើភេសជ្ជៈបានហើយដាក់យើងចង់ខ្លះទេ3 4ថ្ងៃទៀតក៏អត់អីដែរយើងច្រោះ10ទុកណាបើមិនច្រោះ10ទុកទេយើងដាក់ក្នុងកតូនឹងក៏បានដែរតែយើងខ្លះទេត្រជាក់ឲ្យខ្លាំងណាហ្នឹងហើយអានឹងវាត្រូវការត្រជាក់ខ្លាំងបើអត់ត្រជាក់ខ្លាំងទេគឺវាអាចនឹងខូចដែរអញ្ចឹងយើងខ្លះទេវាទុកបែបនេះមករួចจากការស្រេចអូខេ